OK សួស្តីបងថ្ងៃនេះខ្ញុំបរៀនពីរបៀបតម្លើងម៉ាស៊ីន Turbo HQ 162អញ្ចឹងស្រាប់គឺយើងបើកមកវាមានជាប្រអប់អានេះប្រអប់ម៉ាស៊ីនហើយអានេះជាប្រភេទអានេះជាប្រភេទជើងចាក់ពីក្រៅរបស់វាOK ហើយហ្នឹងយើងបើកយកអាខាងក្នុងនេះវានេះអានេះជើងជើងក្រោមម៉ាស៊ីនហើយយើងបើកអាក្នុងប្រអប់នេះមកវាមានថ្មថ្មនេះយើងបើកមកយើងយើងចាក់ចូលក្នុងអាប្លោះនេះអាថ្មនេះចាក់ចូលក្នុងប្លោះនេះមកហើយសម្រាប់អាជើងម៉ាស៊ីននេះវាមាន3អានេះសម្រាប់បូមអានេះសម្រាប់វាចេញខ្យល់អានេះជាហើយហើយដើម្បីវាបឺតខ្យល់មកវាចេញពួកអុកស៊ីហ្សែនខាងនេះហើយខាងនេះឡើងបូមឡើងមកលើអញ្ចឹងយើងតជាមួយនឹងអាខ្សែទូចនេះជាហើយរបស់វាឡើងអញ្ចឹងហើយសម្រាប់គ្រឿងខាងក្រោមនេះវាមានហើយចាក់បរិយាអស់វាមានច្រើនវាមានអានេះសម្រាប់យើងដាក់នៅពីក្រោមចេះឬមួយក៏បើសិនជាទូយើងយើងវែងយើងអាចដាក់វាយកតស្រាប់យកជើងទៅបានដែរបើសិនករណីទូយើងយើងជ្រៅខ្លាំងហើយយើងចង់ឲ្យឲ្យវាវែងយើងអាចដាក់ចេះបានឃើញទេឬមួយក៏អត់ទេទូរបស់យើងអាចដាក់ត្រឹមត្រឹមចង់និយាយថាវារៀងកម្ពស់រៀងខ្លីអញ្ចឹងដាក់ដាក់នេះក៏បានដែរហើយយើងដាក់ចំបាត់ក្រោមទៅហើយអានេះកន្លែងដាក់ជើងពុកជប់ដាក់ជើងនេះកន្លែងដាក់ជើងជប់ដាក់ជាប់នឹងជាងហើយហើយមួយទៀតយើងនៅសល់អាក្បាលនេះមួយទៅយកអញ្ចឹងក្បាលនេះយើងដោតចូលនៅក្នុងអាប្រឡោះរបស់វានេះយើងដោតចូលមកហើយជាមួយនឹងអាជើងនេះគឺសម្រាប់បូមឡើងលើOK ហើយអានេះដោតតជាមួយនឹងគូទខាងក្រោមអញ្ចឹងតែអញ្ចឹងអញ្ចឹង function វាគឺអញ្ចឹងហើយមួយទៀតដល់ក្បាលនេះយើងដាក់មានអាក្បាលពណ៌ខ្មៅមួយនេះយើងដាក់ចូលក្នុងនេះអាហ្នឹងវាជាកន្លែងសេរីហើយហើយហ្នឹងគឺសំដៅលើការដែលឲ្យវាចេញពពុះពពុះអានេះពពុះអាខ្យល់អុកស៊ីហ្សែនហ្នឹងតែបើសិនជាវាបើសិនជាយើងឃើញចេញពពុះហ្នឹងអត់សូវស្អាតយើងតម្លាក់ចូលក្រោមក៏បានដែរឲ្យតែមានបឺតចរះ filter ជាមួយនឹងគ្រឿងម៉ាស៊ីនខាងនេះមកគឺវាស្អាតដូចគ្នាអត់ជាបញ្ហាហើយបង្កើតដល់ពេលហើយវាធ្លាក់ទឹកមកគឺវាវិលបង្កើតជាអុកស៊ីហ្សែនដូចគ្នាករណីបើសិនយើងអត់ចង់ឲ្យចេញពពុះពេលដែលហើយយើងអាចភ្ជាប់វាជាមួយនឹងជើងបោះទូយើងតែនេះយើងចង់ដាក់ទីតាំងខាងហ្នឹងក៏បានយើងដាក់ខាងនេះក៏បានហើយនេះជាតយោខ្យល់របស់វាយើងអាចសេរីខាងណាបានហើយនេះយើងអាខ្មែរនេះយើងត្រូវដាក់ចេញក្រៅដើម្បីឲ្យវាជាហើយសម្រាប់បើកខ្យល់មកវាចេញពពុះអុកស៊ីហ្សែននៅតាមនេះមកវិញបើសិនជាយើងអត់ចង់ឲ្យចេញទេយើងតម្លាក់វាចូលទឹកក៏អត់ជាបញ្ហាដែរនេះករណីបើសិនជាយើងពាក់ព័ន្ធជាមួយនឹងជើងខាងក្រោមនេះយើងដាក់វាដល់ក្រោមចឹងក៏បានបើទូយើងវែងខ្ពស់ចឹងយើងយកអានេះតតវាឲ្យតម្លាក់ចុះក្រោមហើយក៏បានដែរចឹងមានន័យថាវាអាចបឺតអាចនៅក្នុងខាងក្រោមនេះក៏បានដូចគ្នាចឹងអាហ្នឹងតែប៉ុណ្្នឹងឯងតែកុំភ្លេចដាក់អាថ្មនេះផងដោយសារខ្ញុំថតវីដេអូចឹងអត់បានដាក់ចាក់ថ្មចូលទេ។